អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីហួចិនអ្នកមានជន់ថ្មីបើកឡានឡើងប្រោះព្រំលើករាសីដល់ក្នុងព្រះវិហារកំពង់ទទួលបានការរិះគន់យ៉ាងខ្លាំងថ្មីថ្មីនេះមានការចែកចាយពេញបណ្ដាញសង្គម Facebook បង្ហាញអំពីសកម្មភាពមានបុរសម្នាក់នឹងនារីម្នាក់បើកឡានចូលដល់ក្នុងព្រះវិហារដើម្បីឲ្យលោកធ្វើការប្រោះព្រំលើករាសីក្រោយពីបានឃើញហើយក៏មានការរិះគន់ជាច្រើនពីសំណាក់ប្រជាពលរដ្ឋខ្មែរនិងអ្នកលេងបណ្ដាញសង្គមផងដែរអំពីសកម្មភាពដែលមិនសមរម្យនេះព្រោះវាមើលទៅហាក់បីដូចជាជ្រុលពេកយ៉ាងណាមិញរឿងពិតនោះមិនដឹងថាសម័យខ្លួនចេញមកបកស្រាយឬក៏បង្ហាញការពិតបែបណានោះទេ គ្រាន់តែបង្ហោះរូបភាពពីសញ្ញាលឹកនេះភ្លាមពិតជាទទួលបានការរិះគន់យ៉ាងចាស់ដៃពីសំណាក់មហាជនដោយអ្នកខ្លះបានលើកឡើងថាបើសិនជាចង់ប្រោះព្រំឡានពិតមែននោះមិនគួរណាបើកចូលដល់ក្នុងវិហារបែបនេះទេខាងក្រៅក៏បានដែរអ្នកខ្លះក៏បានលើកឡើងថាវាជ្រុលពេកហើយអ្នកមានជន់ថ្មីឬបានជាធ្វើដល់ថ្នាក់នេះ ចារូបភាពប៉ុន្មានសន្លឹកនេះពិតជាទទួលបានការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនដោយសារតែវាពិតជាមិនសមរម្យនោះទេដែលបើកឡានចូលដល់ក្នុងវិហារបែបនេះការពិតមិនដឹងថាម្ចាស់រថយន្តមានបំណងយ៉ាងណាឬក៏ការពិតបែបណានោះទេយើងនឹងរង់ចាំតាមដានជាបន្តទៀតចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូម ជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា